ឡូវនេះសូមនាំអារម្មណ៍លោកអ្នកមកជួបជាមួយនឹងកញ្ញាឆៃលីដាឡែនចាជំរាបសួរ ចាជំរាបសួរ សុខសប្បាយទេមិត្តភក្តិ ចាសុខសប្បាយជុំមិត្តសុខសប្បាយទេ មកខ្ញុំមកសុខសប្បាយអត់ តាមនេះខ្ញុំគិតប្រហែលជាសុខ ចា ពួកអីស្រស់ស្អាតជាងមុនទៀតឥឡូវ ចាស្អាតជាងមុនហ្នឹងស្អាតត្រង់ណាមកប្រាប់តិចមើល ស្រងសក់ហ្នឹងត្រង់ស្ទាយថ្មី ចាស្ទាយថ្មី ចាខ្ញុំមើលពីចម្ងាយមិនថាចេះចុងអឺគេថតនៅណាហើយជាណាអត់ឃើញជាតាអញ្ចឹងជាតាណាត់មកអត់ឃើញជាតាឃើញណាគេតែកូនប្រាំង កូនប្រាំងសូមអរគុណមកបានពាក្យប្រាំងហ្នឹងមែនតាដើរសឹកមួយជើងលើហ្នឹង អញ្ចឹងហ៎ជើងមកពាក់មួយជើងមកសឹក ចានិយាយលេងទេការពិតទៅធម្មតាអ្នកសិល្បៈរបស់យើងគឺត្រូវមានស្ទាយថ្មីថ្មីហី ចា ដូចកញ្ញាឆាលីដាឡែនអញ្ចឹងណាពីមុនឃើញយើងធាត់ជាងនឹងដល់ពេលឥឡូវស្គមដោយសារតែយើងរវល់ច្រើនក្នុងការងារឬក៏យើងគិតថាសម្រក់គីឡូដើម្បីឲ្យងាយស្រួលក្នុងការស្លៀកពាក់ ចាគឺនាងខ្ញុំសម្រក់ខ្លះហើយដូចថាការងារច្រើនផងអញ្ចឹងទៅយើងដូចជាមិនសូវមានពេលញ៉ាំអីអញ្ចឹងទៅចាធ្វើឲ្យយើងហ្នឹងហត់ផងអីផងអញ្ចឹងទៅក៏សម្រក់ដូចដែលយើងចង់ ចាហើយមួយវិញទៀតនៅពេលដែលឡែនរវល់ច្រើនជាមួយការងារហេតុអ្វីក៏ស្បែកមិនខ្មៅបែរទៅទីសដោយសារអីវាធម្មតានេះខ្ញុំទៅដើរ5ថ្ងៃក្តៅច្រើនថ្ងៃគឺដឹងក្រហមអស់ពីក្រហមខ្មៅ ចាសម្រាប់នាងខ្ញុំក៏ដូចគ្នាដែរកាលពីមុនចាគឺថាយើងថតច្រើនអញ្ចឹងទៅគឺស្បែករបស់យើងហ្នឹងគឺខ្មៅ ចាមុនដំបូងក្រហមឯងក្រហមហើយដល់ពេលយើងចូលមកលុបយើងសម្រាប់អញ្ចឹងទៅវាប្រែពីក្រហមទៅជាខ្មៅវិញនិយាយដូចខាងសត្វកដោអញ្ចឹងកូនកដោទូចដែលក្រហមទៅខ្មៅអញ្ចឹងដូចគ្នាអញ្ចឹងដើម្បីយើងថែរក្សាស្បែករបស់យើងកុំឲ្យវាប្រែខ្មៅលឿនហើយដូចថាក្រហមស្បែកចាគឺយើងត្រូវតែចេញដើរអញ្ចឹងយើងត្រូវមានលេការពារកម្ដៅថ្ងៃ ចាចាហើយនៅពេលដែលយើងត្រឡប់មកដល់គេហដ្ឋានវិញយើងត្រូវតែមុជទឹកឲ្យស្អាតហើយយើងលាបលេដែលថាជំនួយស្បែករបស់យើងផងដែរ ចា ចាព្រោះថាពេលខ្លះទៅយើងអាចប្រើផលិតផលដែលជំនួយស្បែកឬក៏អ្នកខ្លះទៀតគាត់អត់សូវមានពេលប្រើផលិតផលឬក៏អត់ចូលចិត្តក៏អាចទទួលទានជាតិថ្នាំវីតាមីនដើម្បីចាដើម្បីជំនួយស្បែកផងដែរ ចា ចាហើយចំពោះសក់វិញធម្មតាយើងជាអ្នកតារាចម្រៀងផងសម្ដែងផងសក់មានច្រើនម៉ូដម៉ូដនេះដើម្បីតម្រូវតាមបទចម្រៀងនេះឬក៏ម៉ូដនេះដើម្បីតម្រូវតាមសាច់រឿងនេះអញ្ចឹងវាធ្វើឲ្យខូចសក់យើង ចាមានវិធីបែបណាដើម្បីថែសក់ស្អាត ចាសម្រាប់សក់វិញក៏ដូចជាជាមួយនឹងស្បែកដែរយើងត្រូវតែប្រុងប្រយ័ត្នដូចគ្នាចានៅពេលដែលយើងប្រយ័ត្នប្រយ័ត្នសក់ប្រយ័ត្នបែកចុងល្អហ្នឹងបែកចុងចាជាពិសេសហ្នឹងជាតាឃើញស្រាប់ហើយសក់នាងខ្ញុំជាងកាលទៅលេងម៉ូដសក់ជាងគេនៅពេលដែលនាងខ្ញុំឡើងច្រៀងនឹងហ្មងចាអូសប្រាយវិញហើយនឹងជែលហើយជាពិសេសគឺដូរម៉ូដពណ៌សក់ទៀតចាអញ្ចឹងយើងនៅពេលដែលយើងដូចថាធ្វើសក់ច្រើនដូចជាបដូរម៉ូដបដូរពណ៌សក់ចាយើងកុំភ្លេចនៅចំណីសក់ចាតែរក្សានៅចំណីសក់ហើយជាពិសេសហ្នឹងគឺយើងមានថ្នាំគេក៏ជួយញ៉ាំជំនួយដើម្បីត្រៃសក់វីតាមីនចាត្រៃសក់ក៏មានដែរចាហើយជាពិសេសនៅពេលដែលយើងកក់សក់យើងធៀបក៏យើងត្រូវតែមានទឹកថ្នាំដែលជាចំណីសក់ហ្នឹងលាបចាដើម្បីទប់ស្កាត់នៅការបែកចុងក៏ដូចជាសក់ជ្រុះផងដែរ ចាទន្ទឹមនឹងពេលនេះឡែនមានថតរឿងអ្វីថ្មីដែរអត់ចា ចាថ្មីថ្មីនេះនាងខ្ញុំថតនៅខ្សែភាពយន្តភាគចារបស់ស្ថានីយ៍ទូរទស្សន៍អប្សរា ចារឿងឆ្អែតចិត្ត ចារឿងឆ្អែតចិត្តហ្នឹងអាចជំរាបជូនបានថាឡែនដើរតួអង្គយ៉ាងម៉េចដែរចា ចានេះខ្ញុំដើរជាតួអង្គប្អូនរបស់បងហំចារាជាឯកប្រុសចាជាគូស្វាមីរបស់មានតែពេជ្រពិសី ចា ចាអញ្ចឹងនេះខ្ញុំជាតួឯកមួយដែលឆ្នះដែលមានគំនិតមួយចាការដែរ slow ទេគេមកឲ្យ slow ទេមុខមុខនឹងគេមកឲ្យ slow នឹងមិនទេមិនទៀតហើយរួមគំនិតជាមួយនឹងម្ដាយ ចាម្ដាយនឹងខ្ញុំគឺអ្នកបងចន្ទរាទី អូចាបាក់កាចកូនកាចបាក់កាចក៏កូនកាចដែរក៏ពិតនឹងកូនមានចិត្តមួយអាណិតបងដែរ ចា ចាដូចថាជាបងប្រុសរបស់យើងបង្កើតអញ្ចឹងយើងមិនដាច់ចិត្តទេមិនដាច់ចិត្តថាអូយធ្វើអញ្ចឹងទៅតិចបងដឹងទៅមានរឿងធំអញ្ចឹងព្រោះយើងជាប្អូនគេតែម្ដាយនោះតានីអះអាងថាมันមានបញ្ហាទេព្រោះរឿងហ្នឹងមានតែពីរអ្នកម៉ែកូនដឹងអញ្ចឹងយើងរួមគំនិតអញ្ចឹងហ្មង ក្នុងរឿងហ្នឹងកាចហ្នឹងកាចយ៉ាងម៉េចកាចទៅដើមគូអនាគតទៅដើមទ្រព្យសម្បត្តិទៅអ្វីมันអាចនេះខ្ញុំជាតួកាចមិនមែនដដើមគូអនាគតរបស់គេ ចាចាក្នុងសាច់រឿងនេះគឺនេះខ្ញុំថាទ្រព្យសម្បត្តិចង់បានទ្រព្យសម្បត្តិជាពិសេសប្តីរបស់នេះខ្ញុំនោះអូចង់បានណាជាងនេះខ្ញុំទៀតចាហើយដល់ពេលអញ្ចឹងទៅនេះខ្ញុំនឹងតាំងពីក្មេងមកគឺមានគំនិតជាមួយម្ដាយនឹងចង់បានទ្រព្យសម្បត្តិផងហើយបំបីគូដេចគូអនាគតរបស់បងប្រុសទៀតចាគឺថាដើម្បីឲ្យបងប្រុសហ្នឹងមាន បងថ្លៃហ្នឹងជាអ្នកមានអញ្ចឹងណាព្រោះអីបងថ្លៃខាងទី1ហ្នឹងគឺអត់មានទេគ្រូហើយអញ្ចឹងយើងអត់មានអីចាចឹងបានអ្នកមានមកយើងបែកទៅយើងបានទ្រព្យសម្បត្តិដែរចាចាអញ្ចឹងបានន័យថារាល់ខ្សែភាពយន្តទាំងអស់សាច់រឿងនីមួយៗគឺសបញ្ជាក់ឲ្យឃើញអំពីសីលធម៌នៅក្នុងការរស់នៅជាពិសេសគឺអប់រំមនុស្សនៅក្នុងការទស្សនាចាចាចាហើយឡាននេះគឺតួអង្គសំខាន់ណាស់រឿងនីមួយៗគឺថាទន្ទឹមនឹងមានតួស្លូតបើអត់មានតួកាចគឺអត់ល្អមើលចារឿងអត់ល្អមើលទេចាដល់តែយើងមានតួកាចដល់តួស្លូតមានតែតួស្លូតទេអត់មានតួកាចអញ្ចឹងមកចេញជារឿងមួយដែរចេញជាសាច់រឿងតាមតាមចាហើយនិយាយពីរឿងការងារវិញឥឡូវនេះក្រៅអំពីសិល្បៈឬថាមានអាជីពបតាអបផ្ទាល់ខ្លួនហើយចាអាចជំរាបបានទេចាអាជីពមួយទៀតគឺនេះខ្ញុំបានបើកនៅហាងលក់សម្លៀកបំពាក់ចាខ្ញុំស្រឡាញ់តាំងពីតូចមកម្ល៉េះចាយ៉ាងណាមិញសម្លៀកបំពាក់ដែលនេះខ្ញុំកំពុងបំពាក់នេះគឺតុបតែង design ដោយកញ្ញាឆៃលីដុល្លារហ្មង design សង្ខារចំខ្សែបូហើយសម្លៀកបំពាក់ហ្នឹងគឺគេឧបត្ថម្ភជូនតែម្ដងហើយអ្វីដែលសំខាន់គឺត្រីទាំងឡាយសម្លៀកបំពាក់ជួយលើកសម្រស់របស់យើងជួយលើកសម្រស់ដល់ពេលណាកៅស្អាតឃើញមុខរៀងប្លែកស្អាតចាជួនកាលសម្លៀកបំពាក់ដូចថាយើងមើលខាងក្រៅក៏គិតថាមិនស្អាតទេចាពាក់ចូលតែសំខាន់នៅលើដងខ្លួនរបស់យើងយើងយកសម្លៀកបំពាក់ហ្នឹងមកក្រុងខ្លួនយើងមកគឺចាពេលហ្នឹងហើយសម្រាប់យើងកាន់តែស្រស់ស្អាតមួយកម្រិតទៀតចាយើងដូរ style នៃការស្លៀកពាក់ណាពេលខ្លះស្លៀកពាក់រៀងបែបស៊ីវិល័យមកល្មមដែលគេអាចទទួលយកបានពេលខ្លះទីរៀងសុភាពអញ្ចឹងព្រោះពេលខ្លះយើងស្អាតតាមពេលវេលាដែរយើងពិបាកស្គាល់នេះចាចាអរគុណហើយជាចុងក្រោយនៃកម្មវិធីការឡើងមានពាក្យពេចន៍អ្វីសម្រាប់ផ្ដាំផ្ញើជូនដល់មហាជនដែលនិយមគាំទ្រចានេះខ្ញុំក៏សូមអរគុណដល់បងប្អូនទស្សនិកជនតែងតែគាំទ្រសម្រាប់រូបនេះខ្ញុំតាំងពីដើមចាមិនថានេះខ្ញុំសម្ដែងក៏ដូចជាការបកស្រាយបទចម្រៀងនៅលើស្ថានីយ៍ទូរទស្សន៍នេះទេចាអរគុណហើយក៏សូមជូនពរដល់បងប្អូនទស្សនិកជនសូមឲ្យទទួលទានរកស៊ីមានបានហើយនឹងសុខភាពល្អសូមធ្វើអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាផងដែរហើយក៏អរគុណដល់ហាងផាត់មុខនិងធ្វើសក់មីយ៉ាសាដែលបានផាត់មុខធ្វើសក់ជូនខ្ញុំចារាល់កម្មវិធីផងដែរហើយក៏អរគុណដល់អតិថិជនដែលតែងតែគាំទ្រនៅហាងលក់សម្លៀកបំពាក់របស់នាងខ្ញុំចាឈ្មោះ Elect Line Fashion ផងដែរដែលស្ថិតនៅផ្សារទំនើបភូមិសមាត់ទន្លេចាចាសូមអរគុណដល់ Line ដែលបានចំណាយពេលវេលាសម្រាប់កម្មវិធីស្ត្រីនិងសម្រស់ជូនពរសូមឲ្យអ្វីដែលប្រាថ្នាទទួលបាននៅការសម្រេចដូចបំណងណាចាអរគុណច្រើនអរគុណច្រើនចាអរគុណអនុញ្ញាតជួយជាមួយនឹងខ្ញុំនៅក្នុងវគ្គបន្តទៀតចា